ជំងឺកូវីដ-19ហាក់មិនបានធ្វើឲ្យប្រជាជនហុងកុងមានការភ័យខ្លាចនោះទេសេចក្ដីស្រេកឃ្លានចង់បានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យមានទំហំធំក្រៃដែលធ្វើឲ្យប្រជាជនហុងកុងជាច្រើនម៉ឺននាក់បានចេញធ្វើបាតកម្មនៅថ្ងៃអាទិត្យទី6កញ្ញាបើទោះបីជាដឹងថាត្រូវប្រឈមនឹងការរារាំងរបស់នគរបាលក្តី ថ្ងៃទី6កញ្ញាដែលតាមធម្មតាគឺជាថ្ងៃបោះឆ្នោតសភាហុងកុងអាណត្តិថ្មីក៏ប៉ុន្តែការពីថ្ងៃទី31កក្កដាលោកស្រីការីឡាំប្រមុខដឹកនាំហុងកុងបានប្រកាសថាការបោះឆ្នោតនេះនឹងលើកទៅធ្វើនៅឆ្នាំក្រោយដោយសារតែមូលហេតុជំងឺឆ្លងកូវីដ-19ការសម្រេចនេះបានបង្កធ្វើឲ្យប្រជាជនហុងកុងកាន់តែខឹងក្រេវក្រោធដោយពួកគេយល់ថាពេលកាំងព្រមទាំងបកពួកកំពុងតែចង់បំបិទមិនឲ្យប្រជាជនហុងកុង អាចសម្ដែងមតិតាមការបោះឆ្នោតបាននៅពេញមួយរសៀលថ្ងៃអាទិត្យទី6កញ្ញាបាតកោហុងកុងបានស្រែកតវ៉ានៅម្ដុំសង្កាត់កូលុនមានអ្នកខ្លះលើកបដាសរសេរទាមទារថាត្រូវតែសងសន្លឹកឆ្នោតមកឲ្យប្រជាជនហុងកុងវិញហើយអ្នកខ្លះទៀតបានសរសេរថានគរបាលហុងកុងជានគរបាលពុករលួយនៅលើទំព័រ Facebook នគរបាលហុងកុងបានប្រកាសថាបានឃាត់ខ្លួនមនុស្សចំនួន286នាក់ពីបទធ្វើសកម្មភាពបាតកម្មហិង្សាដោយគ្មានការអនុញ្ញាតក្នុងនោះមានស្ត្រីម្នាក់ដែលបានស្រែកទាមទារឯករាជ្យត្រូវជាប់ឃុំបណ្ដោះអាសន្នដោយយោងលើច្បាប់សន្តិសុខជាតិយោងតាមវីដេអូផ្សាយផ្ទាល់តាមបណ្ដាញសង្គមគេឃើញសមត្ថកិច្ចបានចាប់ឃាត់ខ្លួនសកម្មជនប្រជាធិបតេយ្យសំខាន់ៗចំនួន3នាក់គឺលោកលឹងខ្វុកហុងហ្វីហ្គោចាន់និងរ៉ាហ្វាអែលវង អ្នកនាំពាក្យរបស់រដ្ឋបាលហុងកុងបានលើកឡើងថាកម្មវត្ថុរបស់អាជ្ញាធរគឺធ្វើយ៉ាងណាការពារសុខភាពប្រជាជនពីការឆ្លងរាលដាលនៃជំងឺកូវីដ-19តែផ្ទុយទៅវិញក្រុមបាតកោបែរជាធ្វើអំពើអាត្មានិយមគ្មានការទទួលខុសត្រូវ គូបញ្ជាក់ថានៅព្រឹកថ្ងៃទី6កញ្ញាមុននឹងបាតកម្មបានចាប់ផ្ដើមសមត្ថកិច្ចហុងកុងបានចាប់ឃាត់ខ្លួនសកម្មជនប្រជាធិបតេយ្យនិងជាពិធីករវត្ថុម្នាក់ឈ្មោះតាំតាក់ជីពីបទប្រើប្រាស់ពាក្យសម្ដីបំបែកបំបាក់សង្គមជាតិចំណែកការពីថ្ងៃសុក្រកន្លងទៅអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិបានលើកឡើងថាច្បាប់សន្តិសុខជាតិចិនគឺជាគ្រោះមហន្តរាយដល់សិទ្ធិសេរីភាពនៃដែនដីស្វយ័តហុងកុង